មកមើលតំបន់មាពេជ្រទាំង3នៃភ្នំពេញកំពុងធ្វើឲ្យតម្លៃដីធ្លីក៏ក្រើកមិនធម្មតា ភ្នំពេញបានបន្តរីកដោយវិវត្តពីផ្ទៃដី300គីឡូម៉ែត្រក្រឡាទៅជាង700គីឡូម៉ែត្រក្រឡាហើយនេះគឺជាសញ្ញានៃការរីកចម្រើនការរីកធំធាត់នៃទីក្រុងភ្នំពេញយ៉ាងណាមិញគេឃើញថាដីធ្លីនៅតំបន់ជីក្រុងចាប់ផ្ដើមមានសញ្ញាណវិជ្ជមានដោយឃើញតំបន់មួយចំនួនធ្លាប់តែដាច់ស្រយាលសម្បូរដីទំនេរបានប្រែក្លាយទៅជាតំបន់ទំនើបស៊ីវិល័យនិងមានតម្លៃដីកើនឡើងបន្តបន្ទាប់ក្នុងនោះ គេឃើញមានតំបន់ចំនួន3កំពុងប្រែខ្លួនបណ្ដើរនិងបង្ហាញសក្តានុពលរៀងៗខ្លួនទី1តំបន់ជ្រោយចង្វាជ្រោយចង្វាគឺជាទិសមួយដ៏សំខាន់របស់រាជធានីភ្នំពេញជាពិសេសគឺជាតំបន់ស្ថិតនៅក្នុងក្រសែភ្នែកអ្នកវិនិយោគដែលកំពុងតែមានចរន្តផ្នែកអចលនទ្រព្យយ៉ាងមមាញឹកយ៉ាងណាមិញគេសង្កេតឃើញថាតំបន់មួយនេះកំពុងស្រូបទាញគម្រោងវិនិយោគអចលនទ្រព្យជាច្រើនមិនចាញ់តំបន់ផ្សេងៗប៉ុន្មានឡើយ ជាក់ស្ដែងតំបន់ជ្រោយចង្វាកំពុងតែស្រូបទាញគម្រោងលំនៅឋានជាច្រើនដោយសារតែភាពអំណោយផលពីធម្មជាតិមានទន្លេអមសងខាងដែលស័ក្តិសមសម្រាប់រស់នៅជាពិសេសសក្តានុពលនៃផ្លូវជាតិលេខ 6A ដែលតភ្ជាប់ជាមួយនឹងខេត្តសំខាន់ៗផងដែរទើបធ្វើឲ្យតំបន់នេះកាន់តែលេចធ្លោមិនតែប៉ុណ្ណោះតំបន់ជ្រោយចង្វាក៏មានវត្តមានគម្រោងធំៗដូចជាទីក្រុងរណបលីយ៉ុងផាត់ដែលជាបណ្ដុំសហគមន៍ មានសួនសัตว์សួនទឹកនិងស្តាតមរតកដីជោដែលធ្វើឲ្យតំបន់នេះកាន់តែមានភាពទាក់ទាញចំពោះតម្លៃដីធ្លីគឺខុសគ្នាទៅតាមសន្តានតែជាក់ស្ដែងនៅតំបន់ជុំវិញ OCIC មានតម្លៃចាប់ពី2,000ដុល្លារទៅ2,500ដុល្លារនៅក្នុងមួយម៉ែត្រការ៉េតំបន់ជួយចង្វាក៏មានការអភិវឌ្ឍទៅលើផ្នែកខុនដូគ្រាន់តែមិនទាន់ខ្លាំងក្លាដូចគម្រោងលំនៅឋានដែលគេឃើញមានគម្រោងអចលនទ្រព្យលំដាប់ក្រាក់ៗជាច្រើនកំពុងសម្រុកចូល ដែលខ្លះកំពុងសាងសង់ខ្លះទៀតចាប់ផ្ដើមបើកលក់គម្រោងជាដើមទី2តំបន់60ម៉ែត្រតំបន់អភិវឌ្ឍថ្មីនៃទឹកដីខណ្ឌដង្កោបានចាប់ផ្ដើមបង្ហាញសក្តានុពលយ៉ាងឆាប់រហ័សបន្ទាប់ពីផ្លូវ60ម៉ែត្របានដាក់ឲ្យប្រើប្រាស់ជាផ្លូវការជាក់ស្ដែងមានគម្រោងវិនិយោគដូចជាផ្សារទំនើបអគារពាណិជ្ជកម្មនិងសំណង់លំនៅឋានជាច្រើនប្រភេទដែលបានបោះទុនវិនិយោគនៅតំបន់មួយនេះមានដូចជាគម្រោងបូរីនិងផ្សារទំនើបរបស់ក្រុមហ
គម្រោងខុនដូ Urban Village ជាដើមការអភិវឌ្ឍទាំងនេះហើយដែលធ្វើឲ្យតម្លៃដីធ្លីមានការកើនឡើងលើសការរំពឹងទុកដែលដីធ្លីនៅក្បែរតំបន់អភិវឌ្ឍមានចន្លោះប្រហែល1500ដុល្លារដល់2000ដុល្លារនៅក្នុង1ម៉ែត្រការ៉េនាពេលបច្ចុប្បន្នគេក៏ឃើញមានគម្រោងផ្សារទំនើបខ្នាតយក្សដែលបានបើកការដ្ឋានសាងសង់នៅត្រង់ចំណុចប្រសពមហាវិថីសម្ដេចហ៊ុនសែននិងមហាវិថីឈុនកុងនោះគឺវត្តមានផ្សារទំនើបអ៊ីអនទី3របស់ប្រទេសជប៉ុនទី3តំបន់ច្បារអំពៅតំបន់ច្បារអំពៅមានការអភិវឌ្ឍយ៉ាងលឿនដែលអាចនិយាយបានថាជាតំបន់ពហុអភិវឌ្ឍមានកំពង់ផែអន្តរជាតិមានរោងចក្រនិងជាតំបន់តភ្ជាប់ព្រំដែនកម្ពុជាវៀតណាមមិនត្រឹមតែប៉ុណ្ណោះតំបន់នេះកាន់តែលេចធ្លោដោយសារតែមានការអភិវឌ្ឍកោះនរារបស់អ្នកអង្ញាពុងឃីវសែជាពិសេសគឺមានគម្រោងតភ្ជាប់ស្ពានពីកោះនរាទៅកោះពេជ្រដែលធ្វើឲ្យតំបន់ច្បារអំពៅក៏ដូចជាផ្លូវជាតិលេខ1កាន់តែបង្ហាញសក្តានុពលបច្ចុប្បន្នតំបន់ច្បារអំពៅបានក្លាយទៅជាតំបន់ពាណិជ្ជកម្មរួចទៅហើយដោយឡែកតំបន់ផ្សេងទៀតដែលជាប់នៅផ្លូវជាតិលេខ1គឺស្រុកគៀនស្វាយក៏កំពុងចាប់ផ្ដើមបង្ហាញសក្តានុពលបណ្ដើរបណ្ដើរដោយសារតែមានវត្តមានតំបន់កំសាន្តកែច្នៃដ៏ធំជាក់ស្ដែងនៅតាមបណ្ដោយផ្លូវជាតិលេខ1រាប់ចាប់ពីស្ពានព្រះមុនីវង្សរហូតដល់ចំណុចបឹងស្នោគឺបានអភិវឌ្ឍមួយទំហឹងកំពុងតែមានគម្រោងលំនៅឋានជាច្រើនបូករួមជាមួយនឹងផ្សារទំនើបដែលធ្វើឲ្យតំបន់មួយនេះកាន់តែស៊ីវិល័យនេះគឺជាតំបន់អភិវឌ្ឍទាំង3នៃទីក្រុងភ្នំពេញដែលគេរំពឹងទុកថានឹងក្លាយទៅជាតំបន់ស៊ីវិល័យមិនចាញ់កណ្ដាលក្រុងឡើយ។